ទីក្រុងកូឡាឡាំពួររដ្ឋមន្ត្រីការពីរប្រលប់ថ្ងៃច័ន្ទកន្លងទៅបណ្ដាឲ្យមនុស្សប្រមាណជាជាង 200នាក់រងរបួសក្រោយពេលកើតហេតុរថភ្លើង នៅលើរថភ្លើងLRT ទាំងពីរគ្រឿងនេះលោកអនុមូសារដ្ឋមន្ត្រីក្រសួងដែនដីសហព័ន្ធបានទ្វីតបានបាននិយាយនៅលើបណ្ដាញសង្គមរបស់លោកថាគ្រោះថ្នាក់នេះកើតមានឡើងរវាងរថភ្លើងLRT ដែលផ្ទុកអ្នកដំណើរនិងមួយគ្រឿងទៀតគ្មានអ្នកដំណើរគ្រោះថ្នាក់នេះកើតមានឡើងនៅពេលដែលរថភ្លើងLRT ទាំងពីរគ្រឿងកំពុងតែរត់នៅផ្លូវក្រំដីហើយជំហានដំបូងគឺនៅមិនទាន់មានមនុស្សស្លាប់នៅឡើយទេប្រពភព័ត៌មានបឋមដែលបានផ្សព្វផ្សាយប
បួសស្រាលហើយក្រោយពេលកើតហេតុភ្លាមៗអ្នកដំណើរទាំងអស់ត្រូវបានជម្លៀសទៅកាន់កន្លែងដែលមានសុវត្ថិភាពលោកវីកាសុងរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនបានប្រាប់អ្នកសារព័ត៌មានថានេះគឺជាហេតុការណ៍ដំបូងដែលបានកើតមានឡើងនៅម៉ាឡេស៊ីក្នុងរយៈពេល23ឆ្នាំកន្លងមកចាប់តាំងពីរថភ្លើង LRT ត្រូវបានគេដាក់ដំណើរការនៅក្នុងប្រទេសម៉ាឡេស៊ីលោកបានបន្តថាការស៊ើបអង្កេតមួយកំពុងតែដំណើរការឡើងដើម្បីរកឲ្យឃើញនៅមូលហេតុដ៏រន្ធត់នេះបានកើតមានឡើងខ្ញុំកក់ស្រីនេះ OVA ខ្មែរសំឡេងនៃសេចក្តីពិត